អ្នកទាំងអស់គ្នាប្រកាសជាស្គាល់រថយន្ត Lamborghini ដែលជារថយន្តទំនើបនិងបំពាក់ដោយឧបករណ៍ប្រណីតប្រណីតហើយតម្លៃរបស់វាវិញក៏មិនធម្មតាដែរគឺខ្ទង់លានដុល្លារដូចនេះយើងមកដឹងអំពីកំណត់កំណើតឬគឺថាដើមកំណើតរបស់វាបែបណាបានជាមានកិត្តិយសនៅពីខាងក្រោយយ៉ាងនេះតោះទស្សនាជាមួយគ្នាលោក Ferruccio Lamborghini កើតនៅថ្ងៃទី28ខែមេសាឆ្នាំ1916ដែលជាស្ថាបនិកក្រុមហ៊ុន Lamborghini ហើយដាក់ជាឈ្មោះរបស់គាត់តែម្ដងអ្នកត្រូវបានគេស្គាល់ថាគឺជារថយន្តដែលមានសមត្ថភាពខ្ពស់ហើយមានកំដើមកំណើតនៅក្នុងប្រទេសអ៊ីតាលីលោកគឺជាមនុស្សដែលមានថ្លឹងពីកំណើតតាក់ទងទៅនឹងគ្រឿងម៉ាស៊ីន mechanic ហើយក៏ជាអ្នកជួយគ្រឿងម៉ាស៊ីននិង mechanic អំឡុងពេលសង្គ្រាមលោកលើកទី2ផងដែរបន្ទាប់ពីសង្គ្រាមលោកលើកទី2ត្រូវបានបញ្ចប់ Lamborghini មានកំណើតចង់ធ្វើជាអ្នកជំនួញដោយបានបង្កើតម៉ាស៊ីន tractor ដែលមានដែលបានកែច្នៃពីម៉ាស៊ីនយោធាដែលនៅសសល់ពីសង្គ្រាមលោកលើកទី2នៅជិតនឹងទីក្រុង Bologna ប្រទេសអ៊ីតាលីសម្រាប់បម្រើក្នុងវិស័យកសិកម្មដោយសារតែមានការរីកចម្រើននិងដំណើរការឈ្ពោះទៅមុខខ្លាំងអាជីវកម្មរបស់លោកក៏ត្រូវបានពង្រីកក្នុងការបណ្ដាក់ទុនផ្សេងៗទៀតរួមមានការផលិតគ្រឿងម៉ាស៊ីនត្រជាក់សម្រាប់អាគារនិងម៉ាស៊ីនកំណៅជាដើមហើយអាជីវកម្មរបស់គាត់កាន់តែរីកចម្រើនពីមួយថ្ងៃទៅមួយថ្ងៃពីមួយខែទៅមួយខែនិងពីមួយឆ្នាំទៅមួយឆ្នាំភាពជោគជ័យរបស់លោក Lamborghini បានធ្វើឲ្យគាត់មានសមត្ថភាពក្នុងការទិញរថយន្ត Sport ទំនើបជាច្រើនប្រភេទជាច្រើនគ្រឿងរួមទាំងប្រភេទ Ferrari ផងដែរដែលត្រូវបានគេចាត់ទុកថាជារថយន្តកំពូលមួយនឹងថ្លៃជាងគេក្នុងសម័យកាលនោះសម្រាប់គាត់ជិះកំសាន្តនិងទៅធ្វើការឆ្លងតាមបទពិសោធន៍នៃការជិះរបស់គាត់គាត់មានការសោកស្ដាយនិងស្រងាក់ចិត្តជាខ្លាំងជាមួយនឹងរថយន្ត Ferrari របស់គាត់ដែលគាត់មិនទាន់ជិះបានយូរប៉ុន្មានផងបែរជាជួបបញ្ហាមេកានិកនិងបញ្ហាមួយចំនួនទៅវិញហើយគាត់គិតថាគុណភាពមិនសមនឹងតម្លៃតទៅសោះទើបនៅពេលនោះហើយដែលរថយន្ត Lamborghini បានចាប់កំណត់ឡើងដោយលោក Lamborghini បានសម្រេចចិត្តចាប់ផ្ដើមក្រុមហ៊ុនរថយន្ត Sport ជាគូប្រកួតប្រជែងជាមួយនឹង Ferrari ដោយបានចំណាយលុយជាច្រើនក្នុងការជួលអតីតវិស្វករកំពូលផលិតរថយន្តរបស់ Ferrari មកធ្វើការងារជាមួយនឹងរូបលោកហើយលោកបានប្រាជ្ញាថាផលិតរថយន្តឲ្យទំនើបជាងប្រណីតជាងសមត្ថភាពខ្ពស់ជាងនិងលក់តម្លៃប្រហាក់ប្រហែលនឹង Ferrari ដែរក្រោយមក Lamborghini ត្រូវបានបង្កើតឡើងជាផ្លូវការនៅឆ្នាំ1963នៅឯ Santa Cata Bolognese នៅក្នុងប្រទេសអ៊ីតាលីហើយនៅឆ្នាំដដែលនោះ Lamborghini បានបង្ហាញរថយន្តដំបូងរបស់ខ្លួនដោយដាក់រហស្សនាមថា Lamborghini 350 GTV ដែលមានកៅអី2ជាប់ជាមួយនឹងម៉ាស៊ីន V12 ដែលមានរូបសញ្ញា logo របស់ក្រុមហ៊ុនគឺរូបគោឈ្មោះដែលជាភាសាអង់គ្លេសហៅថា Bull ក្រោយមកបានធ្វើឲ្យ Lamborghini ទទួលបានការចាប់អារម្មណ៍ពីសំណាក់អន្តរជាតិក្នុងចំណោមអ្នកជួសជិតរថយន្តនិងមានកេរ្តិ៍ឈ្មោះមានកិត្តិយសភាពក្នុងសម័យនោះជាអកុសលនៅឆ្នាំ1970អាជីវកម្ម tractor របស់លោក Lamborghini បានជួបប្រទះបញ្ហាហើយនៅទីបំផុតគាត់ក៏បានលក់សិទ្ធិអាជីវកម្មរបស់ឲ្យទៅអ្នកដទៃហើយគាត់ក៏ចូលនិវត្តន៍ទៅរស់នៅឯស្រុកស្រែចម្ការ Ferruccio Lamborghini បានទទួលមរណភាពនៅថ្ងៃទី20ខែកុម្ភៈឆ្នាំ1993នៅជំនាន់អាយុ77ឆ្នាំគូរំលឹកផងដែរថា Automobile Lamborghini បានផ្លាស់ប្ដូរសិទ្ធិកាន់កាប់ជាច្រើនដងហើយនៅចុងឆ្នាំ1990ត្រូវបានទិញដោយក្រុមហ៊ុនផលិតរថយន្តអាល្លឺម៉ង់ Volkswagen ក្រុមហ៊ុននេះបានបន្តការផលិតរថយន្តដែលមានសមត្ថភាពខ្ពស់ខ្ពស់ដែលមានល្បឿនលើសពី250គីឡូម៉ែត្រក្នុងមួយម៉ោងហើយមានតម្លៃខ្ទង់លានដុល្លារក្នុងមួយគ្រឿងក្នុងពេលបច្ចុប្បន្ននេះ